រូបថតមួយសន្លឹកដែលធ្វើឲ្យអ្នកគ្រប់គ្រងងាកផ្អើលគឺជាមិត្តភាពដ៏កម្រមួយរវាងតារាសម្ដែងជើងចាស់លោកយុទ្ធរាឆានីនិងអ្នកនាងចនច័ន្ទលក្ខិណាចង់ដឹងថាតើរូបភាពនោះជារូបភាពអ្វីទៅសូមអញ្ជើញតាមដានស្ដាប់ដូចតទៅអភិភិពារបស់ប្អូនស្រីបង្កើតអ្នកនាងចនច័ន្ទលក្ខិណាបានប្រព្រឹត្តទៅនៅកាលពីថ្ងៃទី17ខែមករានេះដោយកូនក្រមុំឈ្មោះថាចនច័ន្ទតារារស្មីនិងកូនកំឡោះឈ្មោះថាជាលីវែងត្រូវបានចូលរួមដោយតារាល្បីល្បីជាច្រើនរូបក្នុងព្រះរាជាណាចក្រកម្ពុជាយ៉ាងច្រើនកកហើយអ្វីដែលធ្វើឲ្យអ្នកនាងសំដៅហើយអ្វីដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook និងអ្នកស្នេហាសង្គមវិស័យសិល្បៈបានភ្ញាក់ផ្អើលយ៉ាងខ្លាំងនោះគឺរូបភាពដ៏កម្រមួយត្រូវបានបង្ហោះក្នុងបណ្ដាញសង្គមនោះគឺរូបលោកហេងឡុងស្វាមីក្រោយរបស់អ្នកនាងចោះច័ន្ទលក្ខិណាឈរថតយ៉ាងស្និទ្ធស្នាលជាមួយនឹងលោកយុទ្ធតារាឆានីដែលជាអតីតស្វាមីរបស់អ្នកនាងចោះច័ន្ទលក្ខិណាផងដែរក្រោយពីបង្ហោះរូបភាពដ៏កម្រនឹងគួរអតិទេនេះបានមានមតិភិច្រើនកោតសរសើរចំពោះទឹកចិត្តរបស់អ្នកទាំងពីរដោយបង្ហាញពីមិត្តភាពមិនប្រកាន់រឿងអតីតកាលហើយក៏ជាលើកទីមួយដែរដែលគេបានឃើញអ្នកទាំងពីរនាក់ឈរថតជាមួយគ្នាបែបនេះជាមួយគ្នានោះផងដែរគេបាននឹកឃើញសម្ដីរបស់អ្នកនាងចនច័ន្ទលក្ខិណាធ្លាប់ប្រាប់អ្នកសារព័ត៌មានថាពួកគាត់ទាំងពីរនាក់គឺរាប់អានគ្នាជាមិត្តធម្មតាតែនៅពេលនោះពុំសូវមានអ្នកជឿនៅឡើយទើបតែពេលនេះទើបពួកគេទាំងពីរនាក់បានបង្ហាញនូវអ្វីដែលអ្នកនាងចនច័ន្ទលក្ខិណាធ្លាប់អានអានយ៉ាងពិតប្រាកដមែនបាទសូមអរគុណរូបថត